ំដងជ័យទុកជូនដូនតាដូចហើយយើងហួងទៅវត្តយកចង្ហាន់ប្រគេនលោកតាដូចហើយយើងហួងទៅវត្តយកចង្ហាន់ប្រគេនលោកតាបានបនច្រើនកាជាតិណានារូបសង្ហាប្រញាវៀងវៃបានបនច្រើនកាជាតិណានារូបសង្ហាប្រញាវៀងវៃឆ្នាំដល់ទៀតហើយបងប្អូនអើយសិតសប្បាយខ្លាំងណាជួបជុំមិត្តភក្តិមេញចាស់ថាតរំធំបានថាតរំស្គរដីរឿងផឹករឿងស៊ីកំប្រួយទៅវត្តរួយហើយសុំយើងលោកលេងផឹកស៊ីថាកំអុយម៉ែភ័យបើស្វឹងចូលហើយដេកតែកបាក់បោព្រោះអញ្ចឹងទៅគេហៅសប្បាយបានយើងប្រខ្លាយជាអ្នកបកញាតមិត្តបងប្អូនត្រេកអរសប្បាយដល់កោសុខសាន្តទាំងអស់គ្នាម្យ៉ាងទៀតបើយើងស្វឹងកំរឹងទៅទាំងកំរោងរឿងគ្នាបើមានខុសត្រូវយ៉ាងណាត្រូវនឹកឃើញថាយើងសិតជាកូនខ្មែរស្រែក៏ភ្លឺស្រែនៅសុទ្ធតែបលាមិនថានៅកំឡោះក្រមុំឯមកជុំ
ឈរជុំមិនដឹងមកពីស្រុកណាក្នុងគ្នាស្លៀកពាក់សែនសមឈរជុំនៅកំពង់ចរចាលៀបនៅម្សៅទឹកអប់ទឹកអប់ទឹកអប់ហុយត្រុកខ្លាំងម្សៅធីរាឈរនៅមិនឆ្ងាយពីបាឡាខាងនេះក៏បាឡាគឺក្បីដេញសេះម៉ៃវិញនៅក្មុំដុតវ៉េរត់វ៉េទៅជាពាក់បាឡាអូនតូចនៅក៏ស្រែកឡើងថាអូនតូចនៅក៏ស្រែកឡើងថាបងអើយបងអាមកជួយដោះចាញ់មកជួយដោះចាញ់មកជួយដោះចាញ់ពីប្រកឈរជើងឡើងស្ពឹករហូតដល់ថ្ងៃបែរគ្រប់គ្នាក៏នាំគ្នាទៅវត្តក្នុងវត្តនោះក៏មានកុមសីប្រសិទ្ធនឹងនាងគ្នាលេងស្អីជាលក្ខសញ្ញាឆ្នាំថ្មីដែលគ្នាទូទូក្រុមមយើងទៅតែខ្លាចគេវាយរកតែអែបកុមសីទៅជាពាក់បាឡាអូនតូចទៅក៏ស្រែកឡើងថាអូនតូចទៅក៏ស្រែកឡើងថាមកជួយដោះចាញ់ខ្ញុំមកជួយដោះចាញ់ខ្ញុំមកជួយដោះចាញ់ខ្ញុំមកជួយដោះចាញ់យូអូនអបាយដៃឲ្យជួយមកជួយដោះមកជួយដោះមើលចរហែកអើយ៉ាងធំឯនេះក៏មកក៏បាយដៃឲ្យជួយមកជួយដោះជួយដោះជួយដោះទៅជួយដោះចាញ់ខ្ញុំមកជួយដោះចាញ់ខ្ញុំមកជួយដោះចាញ់ខ្ញុំមកជួយដោះចាញ់